ទៅជាបោះរុកម៉ូតូរបស់គាត់ដោយភ្ជាប់ជាមួយនឹងសម្លេងដាក់រុកភាពមកអូនហ្នឹងហើយនេះនេះនេះព្រឹកមិត្តស្ដាប់របស់យើងចាក់សម្លេងគាត់បានទេចាក់ចាក់សម្លេងគាត់បន្តិចមកតោះមកចាក់ឲ្យព្រឹកមិត្តស្ដាប់សិនណាហ្នឹងហើយប្រូប៊ីតទេហ្នឹងជីមើលមើលហងជីមើលមើលហង23ខែតកៅជីវ៉ា23ចឹងហើយ23ខែតកៅនឹងផ្លែងតិចហើយថា50កាងកាងសំណាំងវាគេចេះយ៉ាយ៉ាយ៉ា23កាងសក់ខ្ញុំកាងសំណាំងចេះមើលប្រជុំហ្នឹង23ខែតកៅណាយ៉ាហើយវាខែតកៅវាកោជីជីវ៉ាចឹងហ៎អត់ជី23ដូចគេកាងសំណាំងស្រៀនជាតិលុយជីមកវាមិនផ្សាយវាចេញប្រហែលកាងដែរយត់ទៅសិលកាងកាងនេះកំងហ្នឹងកាងធម្មតាអើណាហ្នឹងហើយកាងគេកំងអញ្ចឹងគាត់ហើយនៅនៅចេះតែរកនឹកឃើញណោះបាទស្គាល់ហើយណោះតែគេចេញមកបកស្រាយហីគេថាគេធ្វើលេងទេគេមិនបោះជាសាធារណៈទេហើយលើថាតរអឺលើថាតរប៉ដឹងរកអីណាអ្នកព័ត៌មានអ្នកអីណានេះឥឡូវលទ្ធផលណាណាប្រូឯងលេងសិតតែអញ្ចឹងអញ្ចឹងប្រូហើយតកៅគេផងដល់ល្បីអូយប្រូលេងអញ្ចឹងអញ្ចឹងងាប់អើយប្រូអើយប្រូណាបាទអីតែសំខាន់ប្រូឯងដឹងស្រាប់ហើយតកៅមករយៈពេលនេះគេពងល្បីហ៎ប្រូណាអារឿងកាប់ចាក់រឿងអីហ្នឹងហើយថ្ងៃមុនលោកស្នងការចេញមកបកស្រាយទៀតណាបាទរឿងភាពសយភាពមិនសយណាកាលពីប្រហែលថ្ងៃមុននោះបាទល្បីមកក្តឹងទៀតចឹងទៅណាហ្នឹងហើយអញ្ចឹងបានថាកុំចេះទៅលេងជាមួយតកៅណាតកៅឥឡូវគេចេញមកចាប់ចេញមកចាប់បងណាទៅបីប្រូឯងគេថាអឺបោះហោះលេងសើចបោះហោះនៅក្នុងរូបភាពបែបកំ plaign តែគ្រប់ប្រូគ្នាឯងអត់អីទេប្រូណាតែប្រូឯងលេងសើចតែចេញមកអញ្ចឹងអញ្ចឹងហើយបើថៅដាក់នឹងស៊ីម៉ាំងម៉ូតូប្រូឯងទោះបីថាធ្វើក្នុងបំណងល្អគេអត់ជឿប្រូឯងទេណាប្រូណាអញ្ចឹងប្រូជួយគិតឡើងវិញនៅសកម្មភាពដែលប្រូកំពុងតែធ្វើនេះពួកគេកំពុងតែបោសសម្អាតរូបភាពផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងការបកកអសន្តិសុខទៅតាមផ្លូវតាមភូមិតាមសង្កាត់អីចឹងណាព្រោះមួយមួយរយៈពេលហ្នឹងអត់បានទេណាហើយកុំបន្ទោសគេតាំងចិត្តប៊ូលីអញ្ចេះប៊ូលីអញ្ចោះមកពីអាកូនក្មេងណាអាព្រិចហ្នឹងបានធ្វើឲ្យតកៅល្បីចុះបើពណ៌មានចេញមកអញ្ចឹងទៅបន្ទោសគ្នាយ៉ាងម៉េចណាហើយសំខាន់រឿងល្បីមួយទៀតហ្នឹងគឺបងគាត់លេងមកក្តឹងថ្ងៃមុននេះបាទគាត់ថាភាពសយរបស់ម្ចាស់រថយន្តទៀតបាទនៅក្នុងបណ្ដាញសង្គមដូចដឹងស្រាប់ហើយបាទពេលខ្លះយើងត្រូវទៅទស្សនាអីដែលយើងលើកឡើងដែរណាសិពៅមិនមែនថានៅក្នុងបណ្ដាញសង្គមចេះតែតែតែស្គាល់ស្គាល់អត់ទេណាពេលខ្លះគេយល់គេមិនមែនយល់ទេហ្នឹងហើយអញ្ចឹងក៏សូមឲ្យមានការគិតពិចារណាផងណោះកន្លែងហ្នឹងបាទចូលគាត់ថាកុំសូវចេះតាមតែស្គាល់តាមគេពេកហ្នឹងហើយអារឿងកន្លែងពាក់ព័ន្ធជាមួយករណីអញ្ចឹងអញ្ចឹងកន្លែងណាក៏មានដែរមិនអញ្ចឹងមិនមែនមានតែតកៅមួយណាតែគាត់ថាសំខាន់ចេះគាត់ថាចង់ឲ្យខាងបងបងសមត្ថកិច្ចគេហៅថាប្រើរូបភាពនៃការបកក្រាបឲ្យបានច្រើនជាងការដែលឆ្លើយតបទៅកាន់ប្រជាពលរដ្ឋវិញលក្ខណៈបែបភាពសយភាពអីបែបអញ្ចឹងអញ្ចឹងខ្ញុំគិតថាពេលខ្លះប្រជាពលរដ្ឋគេអត់សុខចិត្តដោយសារអីដោយសារគិតថាអឺមិនក៏មិនព្រមទៅបកក្រាបអាជនល្មើសនឹងវិញទៅហើយមិនក៏ទៅជានិយាយថាភាពសយរបស់ប្រជាពលរដ្ឋទៅវិញភាពសយរបស់គាត់ដែលគាត់ជិះកាត់នឹងហើយវាចំអាក្មេងស្ទាវនឹងវាគប់គ្នាណាហើយចុះបើយើងគេថាអើយើងបក្រាបយើងសន្យាថាយើងនឹងបក្រាបអាក្រុមក្មេងស្រីទាំងអស់នឹងកុំឲ្យមានរូបភាពគប់អីអញ្ចឹងតាមផ្លូវទៀតចា៎អានេះវាមិនល្អជាងហើយបើយើងគេថាភាពសយរបស់គាត់ខ្ញុំគេថាអត់ទេណាវាមិនមែនជាភាពសយរបស់គាត់អីទេគ្មានអ្នកណាចង់អីអញ្ចឹងទេតែគ្រាន់ថាសំខាន់យើងត្រូវដាក់បတ်បញ្ជាយ៉ាងម៉ឺងម៉ាត់ហើយនឹងសន្យាជាមួយប្រជាពលរដ្ឋថាអត់ឲ្យមានអាក្មេងស្រីអញ្ចឹងទៀតទេតាមប៉លពូគាត់និយាយត្រូវតែមិនត្រូវអញ្ចឹងហ្នឹងហើយហើយអាអ្នកសយនោះគឺមានអីបាទដូចជាឥឡូវហ្នឹងបើតាមដឹងដល់ខ្ទង់ច្បងបែកបាក់តែគេឲ្យមិនដឹងថារស់ឬក៏មិនដឹងស្លាប់ស្មាតទោផងណាប្រិមិត្តអញ្ចឹងមិនថាទៅដល់ប្រទេសគេប្រទេសអីទៀតណាមិនធម្មតាណាប្រិមិត្តអញ្ចឹងមួយទៀតគឺមានករណីគប់កញ្ចក់ឡាននេះគប់កញ្ចក់ឡានតែឥឡូវសមត្ថកិច្ចគេចាប់បានហើយនេះឡានទេផងតែវាចង្រៃមិនវាណោះហើយសិតតែចេញមកអញ្ចឹងអាបើណាហើយមើលសាក់មកអីនឹងចានៅព្រៃហោនេះស្ពេព្រៃហោតែមុននឹងបងនេះឃើញរងថ្ងៃ
ចាគប់កញ្ចក់ឡានគេនេះនេះឃើញហ្នឹងប្រិមិត្តនេះហើយមើលសាក់ហើយមើលខ្លួនហ្នឹងឃើញហ៎លេខសិតតែអញ្ចឹងអញ្ចឹងនេះសិតតែគ្រូបាឈៀងហើយឃើញគេអស់ស្មាតូឃើញក៏ខ្លាចហ៎អើពើហ្នឹងសាក់ដុំដល់កាភែឃើញដើរយប់អីហ្នឹងបាញ់ចេះឯងរត់ងប់ហ្នឹងស្មាតូមិនមែនទៅនេះអីទេគាត់ថាឲ្យទៅចង្រៃលពឹសដៃទៅគប់ឡានគេហ្នឹងណានេះហើយបើគប់គប់ត្រូវគេកញ្ចក់ខាងមុខហ្នឹងធ្លាយដូចថ្ងៃមុនអញ្ចឹងឃើញហ៎ធ្លុះពីកញ្ចក់ឡានមកត្រូវប្រហែលដូចជាចំដងហ៎បាទស្លាប់បាត់បង់អាយុជីវិតអេនៅក៏ទៅពេលខ្លះដូចចង្រៃមែនមនុស្សអញ្ចឹងអញ្ចឹងពេលខ្លះស្មាតូវាຕົកក៏មិនចំណេញវាដកចេញក៏មិនមិនខាតទេប្រិមិត្តចង់និយាយថាຕົកក៏មិនចំណេញដកចេញវាតែចំណេញណាតែសុំប៉ុណ្្នឹងសិនហើយក៏សង្ឃឹមថានឹងមានការប្រក្រាបពាក់ព័ន្ធជាមួយនឹងបាត់ល្មើសផ្សេងៗនៅក្នុងមូលដ្ឋានគ្រប់ខែទាំងក្រុងទាំងអស់មិនថាតែតកៅមួយទេណាតែ